ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញមើលរបៀបក្នុងការ check IP address អូខេជាជំហានដំបូងយើងវាយពាក្យ find and check អូខេ IP address ខាងក្រោមនេះមកណាបងប្អូនហើយបន្តទៀតយើងចុចយក link ខាងលើហ្នឹងហើយអញ្ចឹងនៅពេលចុចដល់ចំណុចហ្នឹងបងប្អូនយើងនៅពេលដែលវារានចប់វាប្រកាសជា show ឲ្យឃើញហើយថាអាកន្លែង blacklist របស់យើងនេះគឺ no ពាក្យថា no នោះគឺអត់មានបញ្ហាទេនឹងហើយចំណុចខាងលើទាំងអស់នេះមានតាំងពី proxy animal miser អីហ្នឹងសុទ្ធសឹងតែជាពាក្យថា no ទាំងអស់ហ្នឹងមានថា IP address របស់យើងគឺល្អបើសិនជាកន្លែងនេះវា load ជា blacklist នេះវា load ជាពណ៌ក្រហមហើយយកពាក្យ yes មានន័យថា IP address យើងកំពុងតែមានបញ្ហាយើងអាចនិយាយមួយយ៉ាងទេគេថា spam IP address អញ្ចឹងរាល់ពេលដែលយើង share ហើយយើង post អីទៅអត់សូវមានអ្នកមើលអ្នកអីហ្នឹងក៏ដោយសារពាក់ព័ន្ធនឹង IP address ហ្នឹងដែរណាហ្នឹងហើយព្រោះ picture នៃការ share នៃការធ្វើគឺ picture IP address ហ្នឹង Facebook វាអ្នកចាប់អញ្ចឹងបើសិនជាយើង IP address យើងមានបញ្ហាហើយយើងត្រូវតែពិនិត្យមើលឡើងវិញដើម្បីជួសជុលវាតោះចំណុចហ្នឹងខ្ញុំអត់ទាន់ច្បាស់ដែរប៉ុន្តែគ្រាន់តែថាការជួសជុលហ្នឹងខ្ញុំអត់ច្បាស់ទេក៏ប៉ុន្តែដោយសារខ្ញុំនិយាយនេះគឺផ្ដោតទៅលើការ check IP address ក្នុងការ post ក្នុងការធ្វើដើម្បីកុំឲ្យថាហេតុអីចេះឆ្ងល់របស់យើងធ្វើទៅវាអត់មានអ្នកមើលអ្នក view អ្នក reach page របស់យើងហ្នឹងហើយនឹងខ្ញុំបង្ហាញខ្លីតែប៉ុណ្្នឹងទេអរគុណច្រើនហើយកុំភ្លេចជួយ share បន្តផងបាយបាយ